តើអ្នកឆ្ងល់ទេថាហេតុអ្វីបានជាចាស់បុរាណខ្មែរតែងតែស្លៀកពាក់តម្រូវទៅតាមពណ៌ប្រចាំថ្ងៃហើយចុះបើថ្ងៃនេះជាថ្ងៃអាទិត្យតើអ្នកស្លៀកពាក់ពណ៌អ្វីទើបអាចជួយលើករាសីនិងកាត់គ្រោះចង្រៃបានតោះមកស្វែងយល់ទាំងអស់គ្នាទំនៀមទម្លាប់ខ្មែរបុរាណមានការកំណត់យកពណ៌សម្លៀកបំពាក់ជាពិសេសសំពត់ចងក្បិនទៅតាមថ្ងៃនីមួយៗនៃសប្តាហ៍ដែលហៅថាពណ៌ប្រចាំថ្ងៃទាំង7ការជ្រើសរើសពណ៌ទាំងនេះមិនមែនធ្វើឡើងតាមតែចិត្តនឹកឃើញនោះទេប៉ុន្តែវាផ្សារភ្ជាប់ទៅនឹងជំនឿបែបព្រហ្មញ្ញសាសនាដោយយោងទៅតាមពណ៌កាយឬពណ៌រស្មីរបស់ទេវតាតំណាងគ្រោះទាំង7ដែលតាមថែរក្សាថ្ងៃនីមួយៗខាងក្រោមនេះគឺជាអត្ថបទលម្អិតនិងការបង្ហាញអំពីពណ៌ទាំង7ប្រចាំថ្ងៃ1ថ្ងៃអាទិត្យពណ៌ក្រហមតំណាងឲ្យព្រះអាទិត្យស្ដេចនៃភពទាំងឡាយជាអត្ថន័យពណ៌ក្រហមជាពណ៌តំណាងឲ្យអំណាចភាពក្លាហានកម្លាំងថាមពលនិងភាពរុងរឿងក្នុងជំនឿខ្មែរការស្លៀកពាក់ពណ៌ក្រហមចំថ្ងៃអាទិត្យជួយបង្កើនជោគលាភបារមីនិងភាពអង់អាចក្លាហានក្នុងការបំពេញការងារ2ថ្ងៃច័ន្ទពណ៌លឿងទុំតំណាងឲ្យព្រះច័ន្ទជាអត្ថន័យពណ៌លឿងទុំឬពណ៌លឿងស្លឹកចេកទុំជាពណ៌តំណាងឲ្យភាពទន់ភ្លន់សន្តិភាពសេចក្តីសុខសាន្តនិងការដឹងគុណជួនកាលបុរាណក៏អនុញ្ញាតឲ្យប្រើពណ៌ខៀវខ្ចីពណ៌ផ្ទៃមេឃផងដែរការស្លៀកពាក់ពណ៌នេះជួយឲ្យមានអារម្មណ៍ជ្រះថ្លានិងទទួលបានការស្រឡាញ់រាប់អានពីមនុស្សជុំវិញខ្លួន3ថ្ងៃអង្គារពណ៌ស្វាយឬពណ៌ផ្កាឈូកតំណាងឲ្យព្រះអង្គារទេវតានៃសង្គ្រាមនិងភាពរហ័សរហួនភាពស្មោះត្រង់ភាពអត់ធ្មត់និងអំណាចលាក់បាំងចំណែកពណ៌ផ្កាឈូកតំណាងឲ្យមិត្តភាពនិងភាពរស់រវើកការស្លៀកពាក់ពណ៌នេះជួយកាត់បន្ថយភាពឆាប់ខឹងនិងបង្កើតភាពទាក់ទាញ4ថ្ងៃពុធពណ៌ស៊ីលេតឬពណ៌បៃតងខ្ចីតំណាងឲ្យព្រះពុទ្ធទេវតានៃការអាស្រ័យតាក់ទងនិងបញ្ញាជាអត្ថន័យពណ៌ស៊ីលេតពណ៌ស្រដៀងសម្បកផ្លែសណ្ដែកបៃតងឬពណ៌បៃតងតំណាងឲ្យការលូតលាស់ភាពស្រស់បំព្រងនៃធម្មជាតិនិងភាពវៃឆ្លាតការស្លៀកពាក់ពណ៌នេះនាំមកនូវលាភសក្ការៈខាងពាណិជ្ជកម្មនិងជួយឲ្យការចរចាផ្សេងៗប្រព្រឹត្តទៅដោយរលូន5ថ្ងៃប្រហោះពណ៌បៃតងចាស់ឬពណ៌លឿងមាសតំណាងឲ្យព្រះប្រហោះគ្រូនៃទេវតាតំណាងឲ្យចំណេះដឹងនិងធម៌អាអត្ថន័យពណ៌បៃតងចាស់ឬពណ៌ស្លឹកពោធិ៍តំណាងឲ្យបញ្ញាញាណភាពចាស់ទុំសេចក្តីថ្លៃថ្នូរនិងយុត្តិធម៌ការស្លៀកពាក់ពណ៌នេះក្នុងថ្ងៃប្រហោះជួយឲ្យទទួលបានសេចក្តីជ្រះថ្លាភាពជឿជាក់និងការគោរពកោតខ្លាចពីអ្នកដទៃ6ថ្ងៃសុក្រពណ៌ខៀវដិតឬពណ៌ទឹកប៊ិចតំណាងឲ្យព្រះសុក្រទេវតានៃសិល្បៈសេចក្តីសុខនិងភោគទ្រព្យអត្ថន័យនៃពណ៌ខៀវដិតឬពណ៌ទឹកប៊ិចតំណាងឲ្យភាពត្រជាក់ត្រជុំភាពស្ងប់សុខសេចក្តីស្នេហានិងទ្រព្យសម្បត្តិស្ដុកស្ដំវាជាពណ៌ដែលនាំមកនូវភាពមហាសាលនៃសិរីសួស្តី7ថ្ងៃសៅរ៍ពណ៌ព្រីងទុំឬពណ៌ខ្មៅតំណាងឲ្យព្រះសៅរ៍ទេវតានៃព្រលឹងនិងការសាកល្បងអត្ថន័យនៃពណ៌ព្រីងទុំឬពណ៌ខ្មៅតំណាងឲ្យអាថ៌កំបាំងភាពរឹងមាំការពារព្រលឹងនិងការទប់ទល់នឹងឧបទ្រពចង្រៃទាំងពួងអ្វីត្បិតតែពណ៌ខ្មៅពេលខ្លះគេយល់ថាជាពណ៌ទុក្ខសោកប៉ុន្តែសម្រាប់ថ្ងៃសៅរ៍វាជាពណ៌អំណាចដែលអាចការពារខ្លួនពីគ្រោះថ្នាក់បានបាទសូមអរគុណការដឹងអំពីអត្ថន័យនៃពណ៌ទាំង7មិនត្រឹមតែជាជំនឿនោះទេតែវាជាការរក្សានៅអត្តសញ្ញាណដ៏ប្រណិតដែលដូនតាយើងបានបន្សល់ទុកឲ្យរួមគ្នាថែរក្សានិងចែករំលែកចំណេះដឹងបុរាណនេះទៅកាន់មនុស្សជុំវិញខ្លួនអ្នកខ្ញុំបាទ NDRC សូមអរគុណសម្រាប់ការទេសនាបាទសូមចុចនៅ follow តាមដានដើម្បីទទួលបាននៅវីដេអូមានប្រយោជន៍បែបនេះជារៀងរាល់សប្តាហ៍សូមជម្រាបលា